អត់ឆ្លោះអត់ទើអត់តោះអ្នកណាគេរើសគេរស់ស្រេចទៅគេណាបានណាបល័យមិញណាប៉ុន្តែយើងធ្វើទុកក្នុងចិត្តទៅតាអ្នកណាក្នុងលោកតកិច្ចពីការសរសើរក៏មិនមានអ្នកណាក្នុងលោកតកិច្ចពីការនិន្ទាក៏មិនមានយើងនៅតែមកស្ងៀមទៅហើយចម្រើនដូចវត្តសុតអញ្ចឹងអូយមកស្រុកខ្មែរអ្នកណាគេជេរខ្លាំងជាងអាត្មាទៀតនោះមិនមានទេនិយាយដល់ប្រសង់ដូចគ្នាណាប៉ុន្តែវត្តសុតនោះគាត់ធ្វើលឿនជាងគេជាងឯងណាស់ដែរណាដោយសារអីដោយសារបានបល័យបកែនោះអត់ទេអត់ទាស់អត់ឆ្លោះអត់បកែកប៉ុណ្ណឹងអីទេណាបើគេជេរថាអាចោអូចោមែនហើយក្នុងវត្តដាក់នេះមិនដឹងថាយើងធ្លាប់លួចពីណាគេខ្លះទេណាបើគេជេរថាទេអាបោកប្រាស់មិនបោកប្រាស់ក៏យើងថានឹងហើយក្នុងសង្សារវត្តនឹងកុំថាឡើយដល់បោកអ្នកដទៃសូម្បីតែខ្លួនយើងនឹងក៏យើងធ្លាប់បោកប្រាស់ខ្លួនឯងដែរក៏ស្គាល់ចូលអញ្ចឹងទៅណាបើគេជេរថាអនុរុអូណោះមិនដឹងថាជាតិនេះឬជាតិមុខយើងបានកិច្ចផុតអំពីអបាយភូមិនឹងទៀតឬអត់បើដរាបណាសោតាបតិមៈមិនទាន់ប្រកាសផងសោតាបតិផលមិនទាន់ជាក់ច្បាស់ផងនរកប្រែតិរិឆាននៅតែកើតឡើងអញ្ចឹងបើគេជេរអញ្ចឹងដូចតែគេដាស់តឿនយើងអញ្ចឹងតែកុំឲ្យយើងនឹងធ្វើកម្មដល់លិមួកអាចធ្លាក់នរកប្រែតិរិឆានអីអញ្ចឹងទៅណែពិចារណាអញ្ចឹងទៅណាហើយយុគ9នេះគឺថាគប្បីរស់នៅដោយសេចក្តីត្រៀមត្រង់ស្ងប់ស្ងាត់ល្អព្យាយាមសម្រេចគោលដៅដែលខ្លួនឯងចង់សម្រេចធ្វើគោលដៅដែលខ្លួនចង់ធ្វើប្រព្រឹត្តអំពើដែលខ្លួនគិតថាត្រឹមត្រូវមិនក្តៅក្រហាយចំពោះខ្លួនឯងផងមិនក្តៅក្រហាយចំពោះមេដានិងបិតាផងមិនក្តៅក្រហាយដល់គ្រួសារផងមិនក្តៅក្រហាយដល់ញាតិឯណានៃមួយផងមិនក្តៅក្រហាយដល់អ្នកដទៃផងទង្វើយើងធ្វើហើយបើត្រឹមត្រូវដូច្នោះហើយប្រកាន់យកចោះយកដាក់ខ្លួនចោះហើយប្រព្រឹត្តចោះចំណាយពាក្យនិន្ទារបស់អ្នកដទៃគ្រាន់តែសម្គាល់ថាយើងកិច្ចមិនផុតគេខ្លួនគេក៏កិច្ចមិនផុតអញ្ចឹងហើយយើងកុំខ្វល់កុំទើសកុំទាស់ជាមួយការនិន្ទាទៅប្រព្រឹត្តទៅផលរមែងញ៉ាំងយើងឲ្យទ្វេគុណណែដូចបុណ្យថ្ងៃហ្នឹងអញ្ចឹងណាបើគេទើសគេទាស់ហើយយើងទៅខ្នាក់ខ្នន់គេអាហ្នឹង10ដក5ហើយសល់តែ5ទេប៉ុន្តែបើសិននៅគេថាយ៉ាងម៉េចក៏ដោយយើងអត់ទើសអត់ទាស់ហើយនៅតែរក្សាកាយវិចារចិត្តជាកុសលនឹងតដែលបុណ្យនឹងត្រូវតែដល់ពេលបានដល់1000ណោះយល់ទេប៉ុណ្ណឹងណោះហ្នឹងហើយយល់ទេគឺស្រួលទេគឺថាយុគនេះគឺថាត្រូវតែរក្សាកាយវិចារចិត្តនឹងឲ្យត្រូវហើយត្រង់ទៅហើយកាត់បន្ថយការបកែកតបតណាការបកែកតបត